សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកប្រធានបទមួយដែលមានចំណងជើងថាតើការគិតគឺជាអ្វីមនុស្សជោគជ័យមានទម្លាប់នៃការគិតជាជំរឿអ្វីខ្លះយោងតាមវចនានុក្រមសម្ដេចជួនណេតគិតមានថ្នាក់ពាក្យជាកិរិយាសព្ទហើយមានន័យថានឹករលឹកនឹកដល់ត្រិះរិះពិចារណាផលនៃការគិតគឺគំនិតឧទាហរណ៍គិតហើយសំធ្វើពាក្យ3ខាងដើមគឺនឹករលឹកនឹកដល់ទៀមទាឲ្យជើងប្រើប្រាស់ខួរក្បាលដើម្បីទាញយកព័ត៌មានចាស់ចាស់ដែលយើងបានទទួលតាមរជាបញ្ជាប្រសាទរបស់យើងម្នាក់ម្នាក់ការត្រិះរិះពិចារណាស៊ីជម្រៅអ្នកត្រូវតែប្រកាសថាអ្នកត្រូវគិតឲ្យបានច្បាស់លាស់ម្ដងហើយម្ដងទៀតថាវានឹងអាចនាំអ្នកទៅរកការពិចារណាដ៏ត្រឹមត្រូវមួយមនុស្សម្នាក់ម្នាក់ត្រូវចោកចិត្តទុកដាក់លើការត្រិះរិះពិចារណាឲ្យស៊ីជម្រៅជាវៀងការគិតខុសឬពិចារណាខុសទៅលើចំណុចណាមួយហើយបន្ថែមពីនេះទៅទៀតការតេរីពិចារណាគឺជាផ្នែកមួយដែលអាចនាំឲ្យអ្នកគិតបានសមហេតុសមផលត្រឹមត្រូវនិងភាពច្បាស់លាស់ថែមទៀតផងការគិតគឺជាទម្លាប់ហាត់សាច់ដុំខួរក្បាលដូចជាហាត់រាងកាយដែរមនុស្សម្នាក់ម្នាក់ត្រូវការហូបចុកគេនឹងហាត់ប្រានឲ្យបានគ្រប់គ្រាន់ដើម្បីធានាឲ្យបានថាសុខភាពរាងកាយរឹងមាំប៉ុន្តែខួរក្បាលត្រូវការព័ត៌មានដែលត្រូវបញ្ចូលតាមរយៈបញ្ជាប្រសាទជាពិសេសគឺតាមរយៈការអាននិងការស្ដាប់ការអភិវឌ្ឍបំណិនគិតទៀមទីឲ្យមានការព្យាយាមនិងអត់ធ្មត់តាមរយៈគ្រប់រូបភាពគ្រប់មុខវិជ្ជានិងគ្រប់កម្រិតនៃការអប់រំគ្រាន់តែចង់ខ្លាចជាអ្នកពូកែគិតប៉ុន្តែខ្លួនមិនដែលបានគិតមិនអាចខ្លាចជាអ្នកពូកែគិតបានទេទោះបីជាអ្នកចាំទ្រឹស្ដីច្រើននៅស្ទាត់ជំនាញយ៉ាងណាក៏ដោយការបញ្ជូនមនុស្សទៅរៀនមិនគ្រប់គ្រាន់នោះទេការបង្កើតទម្លាប់អានសៀវភៅគ្រប់ប្រភេទក្រៅមុខវិជ្ជានៅសាលានិងធ្វើសកម្មភាពរួមគ្នាដូចជាការលើកយកបញ្ហាផ្ទាល់ខ្លួនបញ្ហាគ្រួសារបញ្ហាសង្គមមកវែកញែកជាមួយគ្នាជាឱកាសសម្រាប់ធ្វើឲ្យការគិតរបស់មនុស្សកាន់តែមានភាពស៊ីជម្រៅនិងច្បាស់លាស់តើទម្លាប់នៃការគិតស៊ីជម្រៅអ្វីខ្លះដែលមនុស្សជោគជ័យគិត1ពួកគេជាមនុស្សដែលធ្វើការវិភាគលើគ្រប់ជ្រុងជ្រោយមនុស្សជោគជ័យភាគច្រើនមានទម្លាប់មួយដែលពួកគេមានជាទូទៅគឺការវិភាគលើគ្រប់ជ្រុងជ្រោយរបស់ពួកគេការវិភាគរបស់ពួកគេគឺតែងតែធ្វើឡើងលើគ្រប់ជ្រុងជ្រោយនៃស្ថានភាពទាំងអស់ដូច្នេះហើយទៅការសម្រេចចិត្តរបស់ពួកគេនីមួយៗសុទ្ធតែឆ្លងកាត់ការវិភាគស៊ីជម្រៅល្អិតល្អន់និងធ្វើការពិចារណាលើគ្រប់ស្ថានភាពទាំងអស់2ពួកគេមានភាពចាស់ទុំលើការវិនិច្ឆ័យតើអ្វីជាភាពចាស់ទុំលើការវិនិច្ឆ័យភាពចាស់ទុំលើការវិនិច្ឆ័យគឺសំដៅលើការវិនិច្ឆ័យដែលវិភាគទៅលើរឿងគ្រប់ចាំងមុននឹងឈានទៅដល់ការសន្និដ្ឋានទៅលើអ្វីមួយមនុស្សពួកគេនឹងជោគជ័យជាច្រើនតែងតែមានភាពចាស់ទុំលើការវិនិច្ឆ័យទៅលើការគិតរបស់ពួកគេហើយដោយសារតែការគិតមកចត់លើគ្រប់ស្ថានភាពរបស់ពួកគេនេះហើយទៅធ្វើឲ្យរកការសម្រេចចិត្តរបស់ពួកគេនីមួយៗគឺពោពេញដោយភាពច្បាស់លាស់និងត្រឹមត្រូវ3ពួកគេជាមនុស្សដែលស្វែងរកការពិតដើម្បីធ្វើជាមនុស្សជោគជ័យនិងមានឥទ្ធិពលលើអ្នកដទៃអ្នកត្រូវតែមានការគិតបែបស៊ីជម្រៅហើយការគិតបែបស៊ីជម្រៅវាទាមទារឲ្យអ្នកជាមនុស្សដែលចេះស្វែងរកការពិតនៅពីក្រោយហេតុផលដោយមិនមែនគ្រាន់តែស្ដាប់រឿងមួយភ្លាមហើយជឿនោះទេ4ពួកគេតែងតែធ្វើការសួរសំណួរច្រើនមនុស្សដែលពូកែពួកគេមិនដែលខ្លាចនឹងការសួរសំណួរនោះទេ
ពួកគេរមែងតែងតែងឿងឆ្ងល់គ្រប់រឿងដែលនៅជុំវិញខ្លួនហើយតែងតែស្វែងរកគ្រប់ពិធីដើម្បីរកបានចម្លើយនោះនិងវិភាគការពិតដែលនៅពីក្រោយរឿងនោះដូច្នេះហើយការសួរសំណួរមិនមែនធ្វើឲ្យមនុស្សអន់នោះទេផ្ទុយទៅវិញវាធ្វើឲ្យយើងជាមនុស្សដែលដឹងច្រើននិងជាមនុស្សដែលពោពេញដោយប្រភពព័ត៌មានទៅវិញទេ5ពួកគេជាមនុស្សដែលបើកចិត្តទូលាយអាចនិយាយបានថាមនុស្សដែលជោគជ័យភាគច្រើនជាមនុស្សដែលបើកចិត្តទូលាយនិងចេះទទួលយកគំនិតថ្មីៗដែលអ្នកដទៃផ្ដល់ឲ្យឬក៏បញ្ចេញយោបល់ជាជាងធ្វើការតវ៉ាប្រឆាំងនឹងគំនិតអ្នកដទៃពួកគេតែងតែស្ដាប់ការបញ្ចេញយោបល់របស់អ្នកដទៃដោយពួកគេជឿថារាល់គំនិតថ្មីៗដែលត្រូវបានផ្ដល់ឲ្យវានឹងធ្វើឲ្យពួកគេរីកចម្រើនឡើងអូខេការចែករំលែកនៅអត្ថបទការគិតគឺជាអ្វីនៅក្នុងពេលនេះត្រូវបានបញ្ចប់បើសិនជាអ្នកទាំងអស់គ្នាចង់ស្ដាប់ពីការអានសៀវភៅអ្នកទាំងអស់គ្នាអាចចុចនៅខាងក្រោមលីងវីដេអូនេះបានខ្ញុំមានដាក់ recommend ទៅកាន់សៀវភៅជាច្រើនដែលខ្ញុំបានអានរួចរាល់ហើយហើយបើសិនជាអ្នកទាំងអស់គ្នាត្រូវការសៀវភៅអានជាសិលឹកមកអ្នកទាំងអស់គ្នាអាចចូលទៅកាន់ page របស់ខ្ញុំបាន page របស់ខ្ញុំមានឈ្មោះថាអានសៀវភៅជួយពង្រីកគំនិតអូខេអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានស្ដាប់វីដេអូនេះតាំងពីដើមរហូតដល់ពេលនេះសូមអរគុណសូមសំណាងល្អទាំងអស់គ្នា